3 ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះសម្រាប់ Huawei គឺបានចេញជាមួយនឹង model ថ្មីមួយទៀតហើយនោះគឺ Huawei 11 Pro គឺជា model ដែលមានរូបរាងស្អាតមែនទែនជាមួយនឹងការ design ខ្នងក្រោយបែបដូចជា LV អញ្ចឹងគឺជាប្រភេទស្បែកកាន់តែអត់ជាប់ស្នាមដៃទេធានា 100% អូខេហើយជាមួយនឹង model នេះផងដែរក្រុមហ៊ុនបានបញ្ជាក់មកថាបានបំពាក់មកជាមួយនឹងចាកញ្ចក់អេក្រង់បែបធន់លូនទៀតគឺបានន័យថាធ្លាក់អត់បែកទេចាសម្រាប់ថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនថាតើវាធ្លាក់បែកឬក៏អត់អញ្ចឹងទៅមើលការតេស្តទាំងអស់គ្នា Okay, let's go. អូខេអញ្ចឹងខ្ញុំកំពុង1.55ណាទៅធ្លាក់ពីធំនេះទៅប្រហែលជា1ម៉ែត្រទៀត Okay. អូខេអញ្ចឹងខ្ញុំសាកបង Okay. Wow. អូខេអញ្ចឹងក្រោយការទម្លាក់អំបញ្ញមិញនេះយើងឃើញថាអេក្រង់របស់វាគឺនៅដើរធម្មតាហើយអត់មានបែកសំបីតែបន្តិចទេអញ្ចឹងសម្រាប់អេក្រង់ប្រភេទផុនលូនរបស់ Nova នេះគឺពិតជាខ្លាំងមែនតែម្ដងអាចធានាបានថាបើសិនជាបងប្អូនយកទៅតម្លាក់ដូចខ្ញុំមិញគឺអត់បែកទេ